តង់ឬអីគឺរត់គេធ្វើឲ្យត្រង់កន្លែងវាស្រែមកស្រែមកបាទនេះកន្លែងចំគោស្រូវចាប់ចាប់ដាំទុកដាំដែរអសរថាជាមួយខែគឺកន្លែងមានទិដ្ឋភាពស្អាតចឹងហើយព្រោះតែជាទៅដៃហ្នឹងគឺរៀបស្មើដាំឲ្យគាត់ថាដែរបានដាំដំណាំផ្សេងផ្សេងដូចជាដំណាំណាដែលស៊ូអឺជាជាណាដែលជាកណីអីចឹងSanta, no con el topo. Y que no lo creo en el Xander.